ខ្ញុំមានជនជាតិឥណ្ឌូនេស៊ីមួយមកទទួល បាទ សេវាកម្មណាក៏គាត់ touching ខ្លាំងក្នុងការឲ្យមេដៃឲ្យគាត់ទៅសេរៀបរាប់ខ្លាំងមែនតើនៅលើទំព័រ message របស់គាត់ជនជាតិអូស្ត្រាលីអីក៏ឲ្យនឹងគាត់ អូស្ត្រាលីឥណ្ឌូនេ ចា ស៊ីដែលគាត់មកនៅខ្មែរ ចា គាត់ទទួលសេវាកម្មរបស់ Smile ហើយគឺគាត់ ចា រំភើបហ្មង គាត់រំភើប អ្នកគ្រូ ភាគច្រើនខ្ញុំ អ្នកគ្រូអាច ទទួលបានការរំភើបណា រ៉េរាប់បន្តិចមើលថារំភើបដោយសារអី គាត់ថាបុគ្គលិកម៉ាច់នោះសិតតែចិត្តល្អមេត្តាអីចឹងណាលោកគ្រូអត់ បាទ អត់ដូចថាយល់ពីពួកអ្វីទៅពីគាត់ត្រូវការអញ្ចឹង បាទ ហើយសិតតែចិត្តល្អហ៎ចាគាត់ថាពួកបុគ្គលិកម៉ាច់ភាគច្រើនគឺមានភាពស្និទ្ធស្នាលអត់ បាទ ខ្ពើមអត់រើសអើងអត់ប្រកម្ម អឺមានបេះដូងហើយ ចា មានវិជ្ជាជីវៈទៀត ចាចាចាគឺកន្លែងហ្នឹងអញ្ចឹងខ្ញុំខ្ញុំឲ្យដើម្បីបានកន្លែងគឺគាត់ថាអញ្ចឹងហើយប៉ុន្តែអ្វីដែលដើម្បីបានកន្លែងហ្នឹងគឺពួកខ្ញុំតែងតែបន្តបន្តពួកគាត់ដូចលោកគ្រូដឹងថាខ្មែរយើងអ្វីដែលចាប់លេខ1 បាទ គឺស្នាមញញឹម អឺ អញ្ចឹងខ្ញុំក៏តែងតែប្រាប់គាត់ថាធ្វើម៉េច professional យើងយកស្នាមញញឹមហ្នឹងមកប្រើឲ្យច្រើនថាពេលខ្លះយើងអត់ចេះប្រើ បាទ យើងមិនមិនមែនជារឿងមិនជាល្បិចនៃការប្រើជាសិល្បៈនៃការប្រើស្នាមញញឹម បាទ ហ្នឹងទៅឲ្យអ្នកជំងឺឬក្រុមគ្រួសារហ្នឹងយ៉ាងម៉េច បាទ ចាអញ្ចឹងជា unique របស់យើងតាមរយៈស្នាមញញឹមហ្នឹងវាទាញពីអាបេះដូងយើងឲ្យអាមេត្តាពិតប្រាកដរបស់យើងហ្នឹងចេញមកចា បាទ អញ្ចឹងខ្ញុំថាគ្រប់គ្នាសុទ្ធតែមានមេត្តាចិត្តតែ ហឹម ក្នុងហ្នឹងអញ្ចឹងដើម្បីចេះប្រើអាមេត្តាហ្នឹងឲ្យអ្នកទទួលអ្នកទទួលហ្នឹងគឺគាត់ទទួលបានមេត្តារបស់យើងតើយើងចេះប្រើដែរ បាទ ចាអត់មាន អរគុណ។